បច្ចេកវិទ្យា update to day សូមស្វាគមន៍យោងតាមសារព័ត៌មាន BBC បានដឹងថាក្រុមហ៊ុនរដ្ឋជនអគិសនីកម្ពុជា Tesla បានបង្ហើបពីកម្ពុជា Samsung រោងចក្រផលិតរថយន្តដុតមួយទៀតនៅក្នុងប្រទេស Mexico ដែលអាចចំណាយដើមទុនរហូតទៅដល់10,000លានដុល្លារជុំវិញរឿងទាំងអស់នេះដែរប្រធាននាយកត្បិតី Mexico លោក Lopez O'Brother បានមានប្រសាសន៍ថារោងចក្រផលិតរថយន្តអគិសនីដុតនោះ នឹងសាំងសង់នៅក្នុងទីក្រុងមុងតេរ៉េហើយវាគឺជារោងចក្រ Tesla ទី3ដែលកសាងឡើងនៅសហរដ្ឋអាមេរិកតាមការដកស្រង់ព័ត៌មានពី Reuters គេទទួលបានថារោងចក្រ Tesla ថ្មីនឹងចាប់ផ្ដើមបោះទុនសាំងសង់ដំបូងចាប់ពី1000លានដុល្លារឡើងទៅហើយវាអាចនឹងកើនឡើងរហូតដល់10,000លានដុល្លារនៅក្នុងអំឡុងពេលសាំងសង់លោកស្រី Martha Delgado អនុរដ្ឋមន្ត្រីការបរទេស Mexico បាននិយាយតាមប៉ុស្តិ៍ទទួលជាក់ថា ការបណ្ដាក់ទុននេះគឺមានទំហំជាង5000លានដុល្លារទៅទៀតហើយរោងចក្រនោះនឹងអាចផលិតរົດជំនាន់បានប្រមាណជា1លានគ្រឿងនៅក្នុងមួយឆ្នាំ។យ៉ាណាមិញការប្រកាសពីក្រុមហ៊ុនសាងសង់រោងចក្រថ្មីរបស់ Tesla នេះគឺធ្វើឡើងមិនយូរប៉ុន្មានបន្ទាប់ពីក្រុមហ៊ុនរົດជំនាន់ BMW បានប្រាប់ថាខ្លួនចង់បណ្ដាក់ទុនបើករោងចក្រថ្មីមួយដែរនៅក្នុងប្រទេស Mexico ហើយក្រុមហ៊ុនរົດជំនាន់កម្ពុល General Motors ក៏បានប្រកាសដូចគ្នានេះដែរកាលពីឆ្នាំមុន។ សូមរំលឹកថាក្រុមហ៊ុនរទជនកម្ពុជា Tesla គឺមានចំណឺចិត្តមិនខុសពីក្រុមហ៊ុនធំធំផ្សេងទៀតនោះទេដោយពួកគេសំដែងការជឿជាក់ថាអត្រានៃការលក់រទជនអាកិសនីនិងហក់ឡើងខ្ពស់នឹងហក់ឡើងខ្ពស់នៅប៉ុន្មានឆ្នាំខាងមុខគណៈដែលប្រតិភ្នាកម្ពុជាតង្ងីរោគធម្មពលបៃតងដែលមិនប៉ះពាល់ដល់ប្រតិຫານនោះ រថយន្ត BMW X3 ឆ្នាំ2023គឺជាប្រភេទ SUV ប្រើ Plug-in Hybrid ដ៏ខ្លាំងបំផុតពិសេសជាមួយនឹងការ design រូបរាងដ៏ទំនើបមិនចោលបណ្ណាបែបតម្រង់លំដែលជា unique របស់ខ្លួនឡើយវាមានតម្លៃប្រមាណជា15.90000ដុល្លារសម្រាប់ទីផ្សារអាមេរិករថយន្ត BMW X3 នេះគឺផលិតចេញមកដើម្បីអបអរខួប50ឆ្នាំនៃរថយន្ត BMW AG MBH ដែលជាក្រុមហ៊ុនម៉ាស៊ីនខ្លាំងបំផុត BMW គឺមានទិដ្ឋដៅនាំរថយន្តនេះចូលវេលោកនៅក្នុងទីផ្សារអាមេរិកចិននិងមជ្ឈមពា។រថយន្ត BMW XM សម្រាប់ឆ្នាំ2023ប្រើម៉ាស៊ីន M TwinPower Turbo V8 ចំនួន4.4លីត្រផលិតបានកម្លាំង489សេះនិងកម្លាំងរមួល650ញូតុនម៉ែត្រដំណើរការជាមួយនឹងប្រអប់លេខអូតូ8វគ្គនិងប្រព័ន្ធពង២ M x drive បាវីដំណើរការជាមួយនូវម៉ូតូអគិស្នី E-Drive នេះគឺអាចផលិតបានកម្លាំងរហូតដល់653សេះនិងកម្លាំងរមួល800ញូតុនម៉ែតចົນស្ទុះពីលើបឿន0ទៅដល់100គីឡូម៉ែត្រក្នុងមួយម៉ោងប្រើពេលត្រឹមតែ4.3វិនាទីនិងមានល្បឿនអតិបរមារហូតដល់250គីឡូម៉ែត្រក្នុងមួយម៉ោងដោយសារតែវាប្រើផ្លាក in hybrid មកជាមួយនឹងកញ្ចប់អាគុយទំហំ29ក្បៀស5ក្លូវ៉ាត់ម៉ោងដូច្នេះ វាអាចផ្ដល់ចំណាយបើបေါ်បានជាង80គីឡូម៉ែត្រនៅក្នុងពេលដែលសាកពេញម្ដងចំណាយឯផ្នែកខាងក្នុងកាប៊ីនក៏จัดអរំខ្លាំងផងដែរទៅលើអេក្រង់កោងដ៏ធំរបស់វាដែលកុងទ័រឌីជីថលគឺមានទំហំ12.3អ៊ីញនិងប្រព័ន្ធកំសាន្ត touchscreen ទំហំ14.9អ៊ីញអាចភ្ជាប់ BMW Gesture Control, BMW Map Navigation, Apple CarPlay និង Android Auto លើពីនេះថែមទៀតនោះវាក៏ភ្ជាប់មកជាមួយនឹងសោឌីជីថល BMW Digital Key Plus System ថែមទៀតផងសហរដ្ឋអាមេរិកកាណាដានិងអឺរ៉ុបកំពុងតែប្រោតដៃគ្នាដាក់ចਿੰញនៅបម្រាមមិនអោយប្រើបណ្ដាញសិន COVID វីដេអូខ្លីៗ TikTok របស់ចិនក្រោមហេតុផលទប់ស្កាត់ការកម្រៀមកំហែងដល់សន្តិសុខជាតិនិងសวัสดิភាពជនណៃរបស់ពួកគេរដ្ឋាភិបាលលោកជូបៃដិនបានຕົកពេលអោយភ្នាក់ងារសហព័ន្ធរយៈពេល30ថ្ងៃគិតចាប់ពីថ្ងៃទី28កុម្ភៈដើម្បីធានាថា មានកម្មវិធី TikTok នៅលើឧបករណ៍របស់ភ្នាក់ងារสหព័ន្ធណាមួយឡើយ។វិធានការនេះគឺដើម្បីធានាសន្តិសុខនៃហេដ្ឋារចនាសម្ព័ន្ធឌីជីថលរបស់ខ្លួនព្រមទាំងការការពារនូវសវត្ថភាពនិងឯកជនភាពរបស់ប្រជាជនអាមេរិក។ចំណែកឯប្រទេសបងប្អូនជាប់របបគ្នាគឺប្រទេសកាណាដាក៏បានຈັດវិធានការដូចគ្នាផងដែរពោលគឺបានហាមឃាត់ក្នុងការដំណើរការអက်ប TikTok នៅក្នុងឧបករណ៍របស់រដ្ឋាភិបាលទាំងអស់ចាប់ពីថ្ងៃទី1ខែមីនានេះតទៅ។ ក you know ារសម្ច្រជិតនេះបន្ទော်ពីប្រធានមន្ត្រីព័ន្ធមានកាណាដាបានពិនិតឃើញថាអេបបណ្ដាញសង្គមនេះគឺស្ថិតនៅក្នុងកម្រិតហានិភ័យចំពោះឯកជនភាពនិងសន្តិសុខដែលมันអាចទទួលយកបានសភាអារ៉បឯណោះវិញបានហាមឃាត់មិនឲ្យមានទីតុកនៅលើទ្រព្យសម្បត្តិរបស់មន្ត្រីខ្លួនឡើយចាប់ពីថ្ងៃទី20ខែមីនាតទៅដែលជាការដារតាមគន្លងផ្លូវរបស់គណៈកម្មការអឺរ៉ុបនិងក្រុមប្រឹក្សាអារ៉ប វិធានការនេះដែលសារតែបរមថារដ្ឋាភិបាលចិនអាចនឹងប្រមូលទិន្នន័យអ្នកប្រើប្រាស់តាមរយៈអេបដែលជារបស់ក្រុមហ៊ុន Biden នេះគណៈដែលពោរពេញសហភាពអារ៉ាប់ដែលប្រើអេបនេះគឺមានរហូតដល់125លានអ្នកឯណោះយ៉ាងណាមិញការហាមឃាត់ TikTok របស់អាមេរិកនេះគឺត្រូវបានក្រសួងការបរទេសចិនបញ្ចេញវត្តកម្មថាវាមិនសមតទិសោះដែលអាមេរិកនៅក្នុងនាមជាកំពូលមហាអំណាចមួយតែបែជាខ្លាចបះពាល់សន្តិសុខដោយសារតែអេបមួយនេះ ក្រុងពេកាំងបានធ្វើសកម្មភាពនេះថាគឺជាការប្រឆាំងអំណាចគៀបសង្កត់ក្រុមហ៊ុនរបស់ប្រទេសដតៃសមអគុណចំពោះការទស្សនាកម្មវិធីបច្ចេកវិទ្យាអាប់ដេតនេះ